បងប្អូនឆ្ងាញ់ទៀតឯនេះ មួយថ្ងៃហ្នឹងណាយើងថា ស្វាយ តាំងពីបុកល្ហុងតាំងពីស្វាយអូមិនបាច់ទេបងប្អូនអើយឆ្ងាញ់ទៀតហើយឥឡូវនោះចាំមើលពួកគាត់ហូបទាំងអស់គ្នាណា គេហូប ជួយគេហូប អតាំងពីបុកល្ហុងតាំងពីស្វាយទៀត ខ្ញុំមកមានហូបកើត អាហ្នឹងឲ្យមកពីយើងចង់ភៅចង់ភៅចំណាប់ចំណាប់មិនធម្មតាលេខ1ណាបងប្អូនមកបុកល្ហុងទៅធានាមួយលិតចាននេះមិននិយាយលេងណានិយាយមែនទេបើថា អស់ថ្លៃណា បើធ្វើបាយវិញមកហឹងឆ្ងាញ់លេខ1តែម្ដង បោកប្រើណា អត់ទេបើធ្លាប់ទិញបាយឡែងអ៊ីនុតឯងហើយបាយក៏ឆ្ងាញ់ណាស់ហើយបាយ អ្នកធ្វើហ្នឹង ហើយបាយឆាសាច់គោបងប្អូនណាសាច់គោឡើងស្មើហើយមកអត់5ពាន់គិតមើលចំណេញឬក៏ខាតបងប្អូនណាអាហ្នឹងឲ្យឆ្នោតបងប្អូនម្ដងខុសម្ដងត្រូវអញ្ចឹងណាឥឡូវហ្នឹងចាំទៅហូបឆ្វាយទាំងអស់គ្នាចាអូឆ្ងាញ់ច្រឡប់ឆ្ងាញ់អត់ស្វាយសនុតចិត្តមិញបងប្អូនឥឡូវមានក្តាប់ដៃទៀតមើលទៅមាត់ដឹងណាស្វាយមើលតាហូបមើលឆ្ងាញ់អត់អូមិញអត់គ្រប់ទេតែស្វាយ គ្រប់យ៉ាង ជាតិតែណាជាតិអត់ ជាតិ ប៊ូជាតិខ្លាំងហ่ะបងអូនស្វាយសនុតចិត្តមិញឥឡូវតាដាក់ឆាឆ្ងាញ់ណាឆ្ងាញ់ណាមិញអត់គ្រប់ហើយឆ្ងាញ់ ទៀតមុត អើយធ្វើបាបតាបងអូនអើយ បាទ។